Google ទើបតែបញ្ចេញមុខងារថ្មីមួយដែលធ្វើឲ្យយើងកាន់តែងាយស្រួលមែនទែនហើយគឺថាចង់រកអីញ៉ាំជាមួយមិត្តភក្តិគឺលែងពិបាកទៀតហើយតែមុខងារថ្មីហ្នឹងនឹងបញ្ចូលទៅក្នុង Google Map ដែលធ្វើឲ្យពិភពលោកនឹងផ្លាស់ប្ដូរទាំងស្រុងមុខងារថ្មីនេះនឹងមាននៅក្នុង Google Map ឆាប់ៗដែលមានឈ្មោះថា Ask Map ដែលជាប្រព័ន្ធ AI ឆ្លាតវៃបំផុតមុខងារនេះអាចឆ្លើយតបនឹងសំណួរអំពីទីតាំងណាក៏បាននិងគ្រប់ទីកន្លែងទាំងអស់ឥឡូវយើងមកដឹងពីចំណុចពិសេសអំពី Ask Map នេះទាំងអស់គ្នាវាមិនត្រឹមតែស្គាល់ពីទីតាំងទេប៉ុន្តែវាស្គាល់ទាំងការរិះគន់ review សំណួរដែលគេសួរជាញឹកញាប់ម៉ោងបិទទ្វារនិងប្រធានបទដែលមនុស្សជជែកគ្នាអំពីទីតាំងហ្នឹងផងដែរចំណុចពិសេសមួយទៀតហ្នឹងគឺវាអាចដើរតួជាជំនួយការផ្ទាល់របស់យើងអ្នកទាំងអស់គ្នាមិនបាច់ចាំស្គាល់ឈ្មោះហាងទេតែអ្នកទាំងអស់គ្នាអាចសួរវាជាលក្ខណៈបែបនេះបានបើសិនជាយើងមានមិត្តភ័ក្តិ3នាក់ពួកយើងចង់តែញ៉ាំអាហារពេលល្ងាចនៅម៉ោង9ហើយយើងចង់ញ៉ាំម្ហូបបួសតើយើងនឹងគួរទៅកន្លែងណាហើយ AI នឹងធ្វើការវិភាគនិងត្រួតពិនិត្យរាល់ភោជនីយដ្ឋានទាំងអស់នៅក្នុងតំបន់ហើយនឹងជ្រើសរើសកន្លែងល្អបំផុតសម្រាប់ណែនាំយើងភ្លាមៗហើយមួយទៀតអ្នកនរគ្នាខ្ញុំក៏បានចាប់អារម្មណ៍ឃើញថា Google ក៏បាន update រូបភាពផែនទីដែលពេលដែលយើងកំពុងបើកបរហ្នឹងដែលអ្នកនរហៅថា driving view ហ្នឹងឥឡូវ Google បាន update ហើយយើងអាចមើលឃើញគន្លងផ្លូវដែលយើងត្រូវទៅយ៉ាងច្បាស់ដោយមិនបាច់បារម្ភពីរឿងវង្វេងនិងបត់ខុសគន្លងទៀតឡើយហើយអ្នកនរគ្នាយល់យ៉ាងណាដែរអំពី map ថ្មីនេះកុំភ្លេច comment ខាងក្រោមផងបើអ្នកនរគ្នាអត់ទាន់ស្គាល់ខ្ញុំទេខ្ញុំសាមីវីដេអូនេះឧបត្ថម្ភដោយ Sami Store បងបងបុរសដែលមានពុកមាត់ច្រើនដូចជាខ្ញុំគឺថាទៅក្រៅពិបាកខ្លាំងមែនតើពេលខ្លះត្រូវការរកឡាមរក foam ដើម្បីកោងមាត់ឥឡូវនេះលែងពិបាកទៀតហើយគឺយើងមានម៉ាស៊ីនកោងមាត់អ្នកនរគ្នាទិញមួយគឺបានដល់តែ2អាចកោងមាត់បានផងជាមួយនឹងរោមច្រមុះផងទូចងាយស្រួលដាក់តាមខ្លួនប្រើដៃម្ខាងក៏អាចកោបានដែរក្បាលរបស់វាមានដល់តែ2ហើយអាចដោះដូរលាងទឹកបានទៀតផងកោបានស្អាតល្អមិនធ្វើឲ្យមុតមាត់ទូចងាយស្រួលដាក់តាមកប៉ៅទៅណាមកណាក៏បានដែរក្បាលដោះដូរបានអាចកោមាត់ក៏បានអាចកោរោមច្រមុះក៏បានមិនថាទៅទីណាក៏អាចដាក់តាមខ្លួនបានដែរមិនថាទៅធ្វើការឬក៏ទៅដើរលេងដាក់តែក្នុងកាបូបមួយរួចជាការស្រេចម៉ាស៊ីនកោពុកមាត់ចំនួនថ្មីរងចាំអី។